18-25 ឆ្នាំជាពេលដែលបងប្អូនត្រូវចាយវាល្អបំផុតពេលវេលានេះគឺជាពេលវេលាដែលបងប្អូននៅសាកលវិទ្យាល័យកំពុងតែរៀនហើយកំពុងតែបើសិនជាយើងនិយាយពីយន្តហោះវិញកំពុងតែរៀបហោះហើយអានេះគឺយើងត្រូវចាយវាល្អបំផុតនៅក្នុងវីដេអូនេះបងផ្ដោតទៅលើថាតើបងប្អូនគួរចាយពេលវេលារបស់បងប្អូននឹងផ្ដោតទៅលើអីខ្លះបងប្អូនបើសិនជាបងប្អូនដឹងថាត្រូវផ្ដោតទៅលើអីហើយយើងត្រូវប្រើប្រាស់វាយ៉ាងម៉េចហ៎វាចំណេញសម្រាប់បងប្អូនប៉ុន្តែបើសិនជាយើងអត់ដឹងវាអត់អីទេគ្រាន់តែវាអត់សូវចំណេញហើយពេលខ្លះអាចខាតទៀតអូខេសំណួរសួរថាយើងត្រូវចាយវាមិនចំណុចទី1ដែលបងចង់ឲ្យបងប្អូនផ្ដោតគឺទៅលើរូបរាងកាយរបស់យើងមានន័យថាត្រូវចាយពេលវេលានឹងដើម្បីរូបរាងកាយឧទាហរណ៍ទៅហាត់ប្រាណទៅលេងកីឡាឬក៏ធ្វើអីដែលវាជួយដល់រាងកាយហេតុអីបាទបងថាអានេះជាចំណុចទី1ហើយអត់ឲ្យអត្ថភាពវាខ្ពស់ជាងគេដោយសារតែបងប្អូនត្រូវដឹងថាបើអត់មានជីវិតដូចបងអញ្ចឹងបើអត់មានជីវិតអត់អាចមកធ្វើវីដេអូជូនអ្នកទាំងអស់គ្នាបានទេបើយើងអត់មានជីវិតអត់មានអ្នកណាត្រូវទៅរៀនការទេគ្មានអ្នកជំងឺណាទៅអង្គុយរៀននៅក្នុងថ្នាក់ឯងតែឈឺឈឺឯងតែឈឺមិនអាចទៅធ្វើការបានទេអានោះត្រូវចង់ចាំងកន្លែងហ្នឹងហើយទោះបងមិននិយាយក៏បងដឹងដែរប្រហែលថាបងនិយាយនេះដើម្បីឲ្យជាការដាស់សតិពីព្រោះពេលខ្លះការញ៉ាំពីព្រោះសុខភាពយើងវាប៉ះពាល់ទី1ហាត់ប្រាណទី2ហាត់ប្រាណល្អហើយទី2អាចថាយើងញ៉ាំការញ៉ាំចូលរបស់យើងនេះវាអត់សូវបានទៀងទាត់អត់សូវបានល្អឬក៏អត់សូវបាន take care អត់សូវបានខ្វាយខ្វល់វាច្រើនអាហ្នឹងក៏ពិបាកដែរអញ្ចឹងអាហ្នឹងចង់ដឹងអាហ្នឹងច្បាស់ចាំទៅជួបគូពេទ្យទេបងមិនមែនគូពេទ្យទេបងនិយាយច្រើនទៅតាក់ទងមួយរឿងហ្នឹងឯងណាអញ្ចឹងទី1គឺ hardware របស់យើងនេះរូបរាងកាយនេះបើយើងនិយាយពី computer គឺ hardware ហ្នឹងឯងទូរស័ព្ទនិយាយពីទូរស័ព្ទវិញសំបកក្រៅវាហ្នឹងឯងទី2និយាយពី software និយាយពីនេះមនុស្សយើងមានរូបរាងកាយល្អហើយសុខភាពល្អហើយកម្លាំងមាំមួនហើយប៉ុន្តែបើការគិតយើងខ្សោយបើចំណេះដឹងយើងខ្សោយចប់ដូចគ្នាចប់ដូចគ្នាអញ្ចឹងយើងត្រូវ complete ឲ្យសោះអីគេដែលជាអាហារគូក្បាលឲ្យវាផងឲ្យគូក្បាលនឹងផងណាអញ្ចឹងត្រូវចាយពេលវេលារបស់យើងទៅផ្ដោតទៅលើអាហារគូក្បាលរបស់យើងអាហារគូក្បាលមិនមែនចាំបាច់ទៅទិញថ្នាំបំពង់គូក្បាលទេបងមិនចង់មានអីចឹងទេអូខេពេលខ្លះយើងត្រូវលំហែពេលខ្លះយើងត្រូវធ្វើអីហើយគូក្បាលយើងវាចំណេញឬក៏ពេលខ្លះយើងត្រូវធ្វើអីឲ្យវាទទួលបានបន្ថែមទៀតគូក្បាលមានសុខភាពល្អហើយជារឿងមួយឬមួយទៀតគូក្បាលត្រូវតែទទួលអ្វីដែលថ្មីថ្មីអ្វីដែលមានប្រយោជន៍ចំណេះដឹងថ្មីថ្មីដែលជួយឲ្យយើងសម្រេចគោលបំណងរបស់យើងគោលដៅរបស់យើងសម្រេចនៅអ្វីដែលយើងកំពុងធ្វើអូខេអានេះចំណុចទី2ចូលដល់ចំណុចទី3ចំណុចទី3បងចង់លើកឡើងរឿងស្នេហាកាពិតយុវវ័យពី18ទៅ25នោះក្មេងខ្លះមានស្នេហាមុន18ទៀតវាមិនមែនជាការខុសទេអត់ខុសទេបងប្អូនស្រឡាញ់គ្នាស្រឡាញ់ទៅមានស្នេហាមានទៅប៉ុន្តែសូមចាត់ចែងពេលវេលាស្នេហាហ្នឹងគឺក្រោយគេក្រោយគេអូខេទី1ត្រូវគិតពីខ្លួនឯងសិនទី2ត្រូវគិតអំពីអានេះសិនដល់ម៉ោងរៀនមិនមែនដល់ម៉ោងរៀនឆ្លៀតទៅមើលកុននេះបើគេឲ្យរើសរវាងមើលកុនហើយនឹងរៀនណាពីរនោះទៅរើសមួយរើសរៀនមុនបងចង់និយាយចឹងយល់បងនិយាយទេហ្នឹងហើយបើគេឲ្យរើសថាអូតែញ៉ាំអីជុំគ្នាជាមួយសង្សាររបស់យើងត្រូវរៀនសិនគិតថាអូខេឥឡូវបងមកនេះមករៀនឬក៏អ្នកនេះអ្នកនោះយើងហៅមិនហៅទៅហ្នឹងបងមិនដឹងទេហានីឬក៏អីហានយងអីទៅតាមហ្នឹងទៅរៀនសិនហើយបើគេថាអូបងឯងរៀនបែកគ្នាពីបងបងឯងរៀនបែកគ្នាពីអូនបែកទៅឲ្យទៅណាទៅទៅអូខេទៅណាទៅទៅរៀនសិនត្រូវគិតរឿងរៀនរឿងធ្វើការសិនត្រូវគិតអានេះតែគិតសុខភាពយើងសិនហើយបានទៅគិតអានឹងក្រោយត្រូវចងចាំថាពេលដែលយើងមានការងារល្អមានប្រាក់ចំណូលល្អអត់ខ្វះទេស្នេហាមកហើយស្នេហាមកហើយបាច់ចាំទៅចិញ្ចឹមស្នេហាដាប់ដែរទុកពេលក្រោយអូខេវាល្អបើសិនជាយើងមានស្នេហាហើយយើងយល់ចិត្តគ្នាយូរល្អអ្នកខ្លះអាចស្រឡាញ់ពីគ្នាពី8 9 10អីចឹងទៅរហូតដល់អាយុ70 30ចាំរៀបការ Yes good ល្អពីព្រោះយើងអាចរក្សាចំណងនឹងបានយូរបងទទួលស្គាល់ថាការស្រឡាញ់វាត្រូវការឲ្យយល់ចិត្តគ្នាអូខេយល់ចិត្តគ្នា4 10ឆ្នាំហើយហើយបានការអូខេអានោះបងគិតថាល្អហើយអានោះគេហៅថាស្នេហា7ពេកហ្នឹងហើយអត់ចង់និយាយរឿងស្នេហាព្រោះបងអត់មានអ្នកនិយាយរឿងស្នេហាគ្រាន់តែចង់យកកន្លែងហ្នឹងមកនិយាយហើយចង់ឲ្យប្អូនយល់ថាពេលវេលាហ្នឹងมันអាចយកទៅផ្ដោតអារឿងហ្នឹងធំទេប៉ុន្តែផ្ទុយទៅវិញបើសិនជាប្អូនយកពេលទៅផ្ដោតអាហ្នឹងធំហើយបានយកពេលសល់យកមកចាត់ចែងចាត់ចែងរឿងរៀនចាត់ចែងរឿងសុខភាពសេរ៉ូបងហ៊ាននិយាយថាពិបាកហើយថ្ងៃក្រោយគឺពិបាកខ្លាំងមែនទែនហើយកុំគិតអានឹងខ្លាំងទៅសោះនៅក្នុងវីដេអូនេះនិយាយតាក់ទងជាមួយនឹងការចាត់ចែងពេលវេលាបងផ្ដោតខ្លាំងទៅលើរឿងស្នេហាដោយសារយុវវ័យភាគច្រើនគឺមានរឿងស្នេហា
สนาฮะคือการสลายสลายเรื่องโกนอ่ะปุ๊บสลายเรื่องขณีหนึ่งขณีอย่างเต๋อหลักหนึ่งหลักบันเฉยเฉยเนี่ยนั่นสิ่งใดสลายปัตย์เธอไม่ตกวิเคราะห์สันปัตย์มันเอาที่เปียสนาฮะก็หลายยี่บงปัตย์เอาแต่เลยมันดูสลายหนึ่งลูกเราใหญ่เป็นนั่งโยละนะจังตกวิเคราะห์กรมตอนควายคว้าอะไรเงี้ยใหญ่แต่เลยเรื่องนั้นปัตย์เอาแต่เลยเรียนสันปัตย์เอาเธอไม่เอายืมริจมาปัตย์เอาเธอไม่เอายืมมีประจำโนกปัวเนี่ยได้สลายยืมให้กีตาร์โอ้บอลไหนเอาแต่ตามบอลที่บอลชอบสลายเอากีตาร์ตึก no problem อัดไปฮะอัดในไอ้ก็ยืมไอ้จะโดนในน้ำซีมาได้อัดไปฮะทีนะจังบอลเนี่ยทะเลาะเธอเรื่องแบบเรื่องให้ทะเลาะประคำเกย์เอาชอบเรียนเกย์เรียนไอ้ครูนายยังไงไปยาไปยายไม่เต้ไปยาเกย์รถเจ้าก็ไม่ใช่ใจอย่าปมบีนเกย์อักคุณโอนโอนก็โดยชีบองบองก็โดยชีเนี่ยแต่ก่อนนี้บ้านตัวสนามวิโตนี่ให้ช่วยใช้เบลวิโตนังพ้องปีโปวีสำคัญนะให้สมกตเลือสกปรกยืมมนปตอมาทิตกตเลืออันนี้ได้จะซอฟแวร์บ่อยยืมปตอมาทิตบันกตเลือเบโดงหรือกระไดสลายกลายไว้บ่ปันนั้งอัดเมียนเตอร์เรื่องสลายใหญ่มุนเดอคุณจุดเปลี่ยน